បាទសួស្តីបងប្អូនទាំងអស់គ្នាបាទឥឡូវយើងមើលឈុត3 in 1របស់ Ronix បាទយើងបាន3តែម្ដងឈុតស្វានអាជីពបាទលក្ខណៈផលិតផលអាជីពបាទរបស់ Ronix គឺសម្រាប់ជាងអាជីពយើងប្រើបាទឬអ្នកបងប្អូនចង់បានផលិតផលដែលមានគុណភាពកម្រិត premium បាទគុណភាពល្អបាទពេញចិត្តពេញថ្លើមណាប្រើប្រាស់បាទ3យើងបាននេះខ្លះបាទទី1យើងទទួលបានម៉ូទ័រស្វានស្វានដៃអាទូកនេះមួយបាទម៉ាក Ronixផលិតផល premium quality បាទនេះប្រភេទ13លីលេខកូដវាគឺ2211បាទហើយទី2យើងទទួលបានម៉ូទ័រឆាបបាទឆាបផ្លែមកទឹកម៉ាក Ronix មួយដែរបាទលក្ខណៈអាជីពដែរប្រើដែរគឺ3130បាទលេខកូដម៉ូទ័រ model បាទទី3យើងទទួលបានម៉ូទ័រស្វានបុកអធំមួយបាទគឺប្រភេទ26លីបាទ26រីនេះស្វានបុក3តង់26លីបាទលេខកូដវា2701បាទនេះប្រភេទកម្លាំង800វ៉ាត់បាទមួយសេតហ្នឹងហើយយើងថែមផ្លែឆាបនេះ4បាទផ្លែឆាបនេះ4គ្រាប់អញ្ចឹងឈុតនេះឈុត promotion បងប្អូនបាទគឺតម្លៃពី175ចុះដល់សល់តែ125ទេបងប្អូនបាទហ្នឹងហើយសម្រាប់10ឈុតបាទយើងមាន10ឈុតបាទអញ្ចឹងបងប្អូនចំណាប់អារម្មណ៍ផលិតផលល្អបាទគុណភាពកម្រិតស្តង់ដាអន្តរជាតិ ISO 9001:2008ផលិតផលមកផ្ទះលំងបាទគឺអានេះគឺ Ronix Premium Quality បាទកម្រិត Premium បាទសម្រាប់បងប្អូនយើងដែលធ្វើការងារធ្ងន់ធ្ងន់បាទជាងអាជីពជាងយើងទាំងអស់គ្នាហ្នឹងបាទបងប្អូនប្រើក្នុងគេឋានក៏បានដែរចង់បានផលល្អអាចតាក់ទងមក Ronix បានបាទហើយតតងលេខទូរស័ព្ទខាងលើហ្នឹងបងប្អូនមកឬក៏ឆាតចូលផ្សាយផ្ទាល់មកក៏បានដែរបាទសូមអរគុណ